ជាអស្ចារ្យនិស្សិតខ្មែរ3រូបបង្ហាញទឹកកោសលដ៏កម្រសូនរូបដូចមនុស្សពិតៗសមត្ថភាពមិនធម្មតាពីនិស្សិតមកពីសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈនៅក្នុងព្រឹត្តិការណ៍ពិព័រណ៍ទេពកោសលនិងស្នាដៃនិស្សិតលើកទី8ឆ្នាំ2025មកពី5មហាវិទ្យាល័យដែលដាក់តាំងស្នាដៃសិល្បៈខ្មែរជាច្រើនក្នុងនោះក៏ឃើញមានការច្នៃប្រឌិតសូនរូបបដិមាសម្ដេចព្រះសង្ឃរាជជួនណាតយ៉ាងរស់រវើកស្ទើរតែមិនជឿថាជារូបចម្លាក់សូនរូបចម្លាក់សម្ដេចជួនណាតដែលបានសូនឡើងនេះមានកម្ពស់រហូតដល់1ម៉ែត្រ14សង់ទីម៉ែត្រដោយប្រើពេល3ខែទើបចេញលទ្ធផលដ៏ផុសផង់នេះចំពោះបច្ចេកទេសនៃការសូនរូបដ៏ល្អឯកនេះមានច្រើនដំណាក់កាលដោយចំណាយពេល2ខែទៅលើការធ្វើដីដែលគេរើសយកដីឥដ្ឋដែលល្អធម្មជាតិសុទ្ធមិនមានការលាយទើបចាប់ដើមបិទរូបនិងកែច្នៃជាជំហានស្នាដៃដ៏ល្អពិសិដ្ឋនេះគឺជាសមត្ថភាពរបស់និស្សិត3រូបមានឈ្មោះជាស៊ីមឆានរិទ្ធសីហានិងសុកសារុនដែលពួកគេមកពីមហាវិទ្យាល័យសូនរូបឯកទេសចម្លាក់នៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈការដាក់តាំងពិព័រណ៍នេះគឺមានគោលបំណងបង្ហាញមហាជនឲ្យឃើញពីអត្តសញ្ញាណជាតិជាមួយការចូលរួមថែរក្សាទំនៀមទម្លាប់ប្រពៃណីវប្បធម៌ដ៏ល្អឯករបស់ខ្មែរក្រោមប្រធានបទមរតកខ្មែរទាំង5ជាការសាទរក្នុងពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរ